86ម៉ូសេបញ្ជូនអ្នកស៊ើបការទៅកាន់ទឹកដីសន្យាព្រះគម្ពីរជនគណនាជំពូកទី13ខ1ដល់ជំពូកទី14ខ23សូមអធិដ្ឋានចម្រៀងសូមច្រៀងចម្រៀងដែលមានលីងនៅក្នុងមេរៀនជា PDF ល្បែងកំសាន្តការពារពេញប៉ោងកុំឲ្យធ្លាក់ដល់ដីសូមបែងចែកកុមារជាក្រុមដែលក្នុងមួយក្រុមមានគ្នាពី3ទៅ4នាក់ឲ្យពេញប៉ោងមួយទៅកាន់ក្រុមនីមួយៗពួកគេត្រូវធ្វើការជួយគ្នាដោយធ្វើយ៉ាងណាដើម្បីរក្សាពេញប៉ោងកុំឲ្យធ្លាក់ដល់ដីពេលដែលពេញប៉ោងប៉ះដីពួកគេអាចអង្គុយចុះបានបន្ទាប់ពីពេញប៉ោងនៅក្នុងក្រុមនីមួយៗធ្លាក់ដល់ដីគ្រប់ក្រុមហើយសូមរំលឹកកុមារថាមនុស្សទាំងអស់មិនគ្រប់លក្ខទេហើយយើងនឹងជួបការបរាជ័យប៉ុន្តែព្រះមិនដែលបរាជ័យឡើយគ្រប់អ្វីៗដែលព្រះបានធ្វើគឺទ្រង់តែងតែទទួលបានជោគជ័យការណែនាំមេរៀននៅពេលដែលយើងមានបញ្ហាព្រះមិនដែលបោះបង់ចោលយើងឡើយនៅពេលដែលយើងកើតទុក្ខទ្រង់ក៏មិនដែលបោះបង់ចោលយើងទេហើយព្រះមិនដែលខកខាននឹងប្រទានពរដល់យើងនោះឡើយព្រះជាម្ចាស់ក៏បានយកចិត្តទុកដាក់ចំពោះសត្វស្លាបនៅលើអាកាសនិងសួនច្បារផងដែរលើពីនេះទៅទៀតគឺព្រះអង្គយកព្រះទ័យទុកដាក់ចំពោះប្អូនៗនៅក្នុងព្រះគម្ពីរគឺពោរពេញទៅដោយរឿងរ៉ាវអំពីរបៀបដែលព្រះជាម្ចាស់ទ្រង់មិនដែលខកខាននិងរំដោះរាជទ្រង់ពីស្ថានភាពដ៏គួរឲ្យភ័យខ្លាចនោះឡើយនៅថ្ងៃនេះយើងនឹងរៀនអំពីរបៀបដែលម៉ូសេបានបញ្ជូនអ្នកស៊ើបការ12នាក់ទៅកាន់ទឹកដីសន្យាដែលព្រះបានប្រទានឲ្យជនជាតិអ៊ីស្រាអែលសូមស្វែងយល់ជាមួយគ្នាថាតើពួកគេជ្រើសរើសទុកចិត្តលើព្រះដែលទ្រង់មិនដែលបរាជ័យនោះបែបណារឿងនៅក្នុងព្រះគម្ពីរទីបំផុតវាដល់ពេលដែលជនជាតិអ៊ីស្រាអែលចូលទៅទាមទារទឹកដីដែលព្រះបានសន្យាឲ្យពួកគេហើយម៉ូសេបានបញ្ជូនអ្នកស៊ើបការមួយចំនួនដើម្បីទៅមើលទឹកដីសន្យាវាគឺជាទឹកដីដែលសម្បូរបែបទៅតាមការសន្យារបស់ព្រះវាសម្បូរទៅដោយផ្លែឈើទឹកដោះគោនិងទឹកឃ្មុំនៅពេលដែលអ្នកស៊ើបការទាំងនោះបានត្រឡប់មកវិញពួកគេគ្រាន់តែរាយការណ៍ទៅតាមអ្វីដែលម៉ូសេបានសួរតែប៉ុណ្ណោះពួកគេបានប្រាប់ពីផលផ្លែនៃស្រុកនោះមានមនុស្សដែលខ្លាំងពូកែនិងទីក្រុងដែលមានកំពែងការពាររឹងមាំជនគណនាជំពូក13ខ26ដល់ខ29ប៉ុន្តែកាឡេបមានគំនិតផ្ទុយពីអ្នកផ្សេងទៅវិញគាត់គិតថាអ្នកស៊ើបការផ្សេងទៀតបាននិយាយហួសពីអ្វីដែលពួកគេត្រូវបានបញ្ជូនឲ្យទៅធ្វើហើយពួកគេចាប់ផ្ដើមត្អូញត្អែថានឹងគ្មានវិធីណាដែលអាចយកឈ្នះមនុស្សដែលរស់នៅលើទឹកដីនោះបានទេគេថែមទាំងនិយាយទៀតថាមនុស្សដែលនៅទីនោះគឺជាយក្សទៀតផងប្រជាជនអ៊ីស្រាអែលចាប់ផ្ដើមបះបោរប្រឆាំងនឹងម៉ូសេហើយនឹងព្រះផងដែរអាកប្បកិរិយារអ៊ូរទាំរបស់ជនជាតិអ៊ីស្រាអែលបានចាប់ផ្ដើមមានសារជាថ្មីឡើងវិញពួកគេបានបាត់បង់នូវសេចក្តីជំនឿម្ដងទៀតហើយចង់ត្រឡប់ទៅប្រទេសអេស៊ីបវិញក្រៅពីកាឡេបក៏មានយូស្វេម្នាក់ទៀតដែលបានលើកទឹកចិត្តដល់ជនជាតិអ៊ីស្រាអែលឲ្យដណ្ដើមយកទឹកដីនេះដោយទទូចថាព្រះជាម្ចាស់នឹងនៅជាមួយពួកគេកាឡេបនិងយូស្វេដឹងថាពួកគេត្រូវទុកចិត្តលើព្រះដើម្បីឲ្យទ្រង់ជួយពួកគេហើយពួកគេក៏ដឹងដែរថាព្រះអង្គមិនដែលនឹងខកខានក្នុងការរក្សានូវសេចក្តីសន្យារបស់ទ្រង់ដែរដោយសារតែជនជាតិអ៊ីស្រាអែលមិនបានទុកចិត្តលើអំណាចរបស់ទ្រង់ព្រះអង្គបានដាក់ទោសពួកគេដោយមានបន្ទូលថាក្នុងរយៈពេល40ឆ្នាំនេះនឹងគ្មានមនុស្សពេញវ័យណាម្នាក់អាចចូលទៅកាន់ទឹកដីសន្យាបានឡើយលើកលែងតែកាឡេបនិងយូស្វេតែប៉ុណ្ណោះយើងត្រូវតែចងចាំជានិច្ចថាព្រះអង្គទ្រង់គ្រប់លក្ខនិងមានអំណាចព្រះនឹងមិនធ្វើឲ្យយើងបរាជ័យនោះឡើយគ្រប់ពេលដែលប្អូនជួបបញ្ហាប្អូនត្រូវតែទុកចិត្តដល់ទ្រង់សូមចាំថាគ្មានអ្វីដែលធំជាងព្រះនោះទេហើយទ្រង់ក៏មិនដែលបរាជ័យនោះដែរសំណួរពិភាក្សា1តើមានអ្នកស៊ើបការប៉ុន្មានអ្នកត្រូវបានបញ្ជូនឲ្យទៅពិនិត្យមើលទឹកដីសន្យា2តើមានអ្នកស៊ើបការប៉ុន្មានអ្នកដែលនិយាយថាមានយក្សរស់នៅលើទឹកដីនោះហើយថាមនុស្សទាំងនោះគឺខ្លាំងជាងជនជាតិអ៊ីស្រាអែល3តើអ្នកស៊ើបការណាខ្លះដែលនិយាយថាពួកគេអាចប្រយុទ្ធជាមួយនឹងយក្សនោះបានហើយនឹងទទួលបានជ័យជំនះដោយសារតែជនជាតិអ៊ីស្រាអែលមានព្រះគង់ជាមួយពួកគេ4តើអ្នកមានបញ្ហាអ្វីខ្លះនៅក្នុងជីវិតរបស់អ្នកដែលព្រះអាចជួយអ្នកឲ្យយកឈ្នះបញ្ហាទាំងនោះបានល្បែងកំសាន្តរៀបបែងជាជុំសូមបែងចែកកុមារជាក្រុមហើយក្នុងមួយក្រុមមានកុមារពី3ទៅ4នាក់ឲ្យបែងក្រដាសទៅកុមារហើយបន្ទាប់មកឲ្យកុមារតម្រៀបបែងក្រដាសនោះជាជុំឡើងលើដោយធ្វើយ៉ាងណាកុំឲ្យបែងទាំងនោះដួលបានឡើយក្រុមណាដែលរៀបបែងជាជុំបានខ្ពស់ជាងគេគឺជាក្រុមដែលឈ្នះបន្ទាប់ពីលេងល្បែងនេះចប់សូមរំលឹកកុមារថាយើងទទួលបរាជ័យពីព្រោះយើងជាមនុស្សប៉ុន្តែព្រះនឹងមិនដែលទទួលបរាជ័យឡើយយើងអាចទុកចិត្តលើព្រះអង្គបានជានិច្ចខគម្ពីរចងចាំសុភាសិតជំពូក16ខ9ចិត្តរបស់មនុស្សរមែងគិតសម្រេចផ្លូវរបស់ខ្លួនតែគឺព្រះយេហូវ៉ាដែលទ្រង់តម្រង់ជំហានគេវិញហត្ថកម្មព្រះមិនដែលបរាជ័យឡើយសូមឲ្យកុមារផាត់ពណ៌រូបបេះដូងដែលមាននៅក្នុងទំព័រខាងក្រោមហើយសូមឲ្យកុមារសរសេរឃ្លាថាព្រះមិនដែលបរាជ័យឡើយនៅក្នុងរូបបេះដូងនោះចម្រៀងសូមជ្រើសរើសចម្រៀងមួយបទខាងលើហើយច្រៀងជាមួយសិស្សសូមអធិដ្ឋានសូមអរគុណ